សូមក្រាបថ្វាយបង្គំដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អាននាងខ្ញុំឈ្មោះស្រីស្រីខួចជាសិស្សថ្នាក់ទី 12B នៃសាលាចំណេះទូទៅនីគីវេហើយនាងខ្ញុំក៏ជាបេក្ខជនមួយរូបនៅក្នុងកម្មវិធីប្រកួតប្រជែងនិយាយជាសាធារណៈជាភាសាខ្មែរនៅក្នុងកម្មវិធីអ្នកបន្តវេនហើយនាងខ្ញុំក៏អាចឈានជើងចូលមកដល់វគ្គផ្ដាច់ព្រាត់ដែលនឹងប្រព្រឹត្តទៅនាពេលខាងមុខនេះផងដែរចំពោះចំណាប់អារម្មណ៍ផ្ទាល់ខ្លួនរបស់រូបនាងខ្ញុំវិញនាងខ្ញុំពិតជាមានសក្តីសមមនស្សរីករាយយ៉ាងក្រៃលែងដែលមានឱកាសបានបង្ហាញនូវសមត្ថភាពទេពកោសល្យរបស់ខ្លួនប្រកបដោយពុទ្ធិល្អល្អដើម្បីទុកចៃជូនដល់យុវជនចំនួនក្រោយក៏ដូចជាសិស្សប្អូនចំនួនក្រោយផងដែរហើយនាងខ្ញុំសង្ឃឹមថាការបញ្ចេញមតិរបស់នាងខ្ញុំនឹងបង្កើតបានទៅជាបទពិសោធន៍ថ្មីៗទៅដល់យុវជនចំនួនក្រោយសម្រាប់យកជាគំរូតាមទុកសម្រាប់អភិវឌ្ឍខ្លួនឯងផងដែរហើយនាងខ្ញុំក៏មិនភ្លេចដែរនឹងការថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែស្រឡាញ់ចូលចិត្តគាំទ្រដល់រូបនាងខ្ញុំដែលធ្វើឲ្យរូបនាងខ្ញុំមានឱកាសឡើងមកដល់វគ្គផ្ដាច់ព្រាត់នេះផងដែរហើយនាងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានៅតែបន្តគាំទ្រដល់រូបនាងខ្ញុំតាមរយៈការ Like Comment Share និង Vote នៅក្នុងដំណរ Link ផងដែររដ្ឋតែពិសេសជាងនេះទៅទៀតពុកម៉ែបងប្អូនទាំងអស់គ្នាក៏អាចចូលរួមទស្សនាដោយផ្ទាល់តាមរយៈការទិញសម្បត្តិចូលរួមទស្សនានៅវិទ្យាស្ថាន CEO ស្ពានដៃចំការដងនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង 12:30 នាទីថ្ងៃត្រង់រហូតដល់ម៉ោង 5 ល្ងាចហើយនេះខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងចូលរួមទស្សនាឲ្យបានច្រើនកុះកសូមអរព្រះគុណនិងសូមអរគុណ